ខ្ញុំដែរបរិបរឿងមួយដែលក្នុងកាលនោះព្រះបរមពុរិស័ទជាព្រះរាជានៅក្នុងដែនកាសីកណ្ដាលហ្នឹងឯងហើយអាមាត្យរបស់ព្រះអង្គហ្នឹងមានការលោភលាក់ណាលោភលួចលាក់សោលោដូចគ្នាគឺថាលួចណាហើយលួចហ្នឹងលោភលោភហើយលាក់ប៉ុន្តែលាក់វាអត់ចិត្តណាហ្នឹងឯងលោភលួចលាក់ប្រព្រឹត្តខុសក្នុងស្រីស្នំរបស់ព្រះរាជាហ្នឹងឯងព្រះរាជាក៏ទ្រមជ្រាបក៏ប៉ុន្តែព្រះអង្គមានសេចក្តីអត់ធន់ពីព្រោះអីពីព្រោះអាមាត្យហ្នឹងមានឧបការៈច្រើនក្នុងរាជកិច្ចហ្នឹងឯងចឹងនិយាយពីអាមាត្យហ្នឹងនៅនឹងផ្ទះគាត់ហ្នឹងមានបរិសុទ្ធអ្នកបម្រើហ្នឹងក៏បានប្រព្រឹត្តខុសរឿងហ្នឹងជាមួយនឹងអ្នកដែលនៅក្នុងផ្ទះហ្នឹងហ្នឹងឯងនោះនីដែលនៅក្នុងផ្ទះហ្នឹងក្នុងព្រះអត្ថកថាហ្នឹងមិនបានបញ្ជាក់ថាជាអ្នកណាទេជាមិនប្រកាសថាជាភរិយារបស់គាត់ឬក៏កូនឬក៏ក្មួយអីទេគ្រាន់តែដាក់ថាជាអ្នកដែលនៅក្នុងក្រុមគ្រួសារហ្នឹងណែនាងស្រីហ្នឹងគឺនៅក្នុងក្រុមគ្រួសារហ្នឹងហើយមានបរិសុទ្ធអ្នកបម្រើអ្នកហ្នឹងគឺបានប្រព្រឹត្តខុសចំពោះនាងស្រីហ្នឹងហើយអាមាត្យហ្នឹងមិនអាចអត់ធន់បានដូចជាព្រះរាជាទេហើយក៏អត់ដឹងថាព្រះរាជាហ្នឹងដឹងរឿងរបស់ខ្លួនដែរហើយពេលមួយហ្នឹងក៏បានមកគាល់ព្រះរាជានឹងឯងទូលសួរព្រះអង្គថាបបពិតណាបកណាថ្លៃពិសេសនៅនឹងផ្ទះរបស់ទូលភេបង្គំហ្នឹងបរិសុទ្ធអ្នកបម្រើម្នាក់ហ្នឹងមានឧបការៈដល់ទូលព្រះបង្គំពិតមែនដោយកិច្ចការងារក៏ប៉ុន្តែបានប្រព្រឹត្តខុសជាមួយនឹងមនុស្សនៅក្នុងក្រុមគ្រួសារហ្នឹងតើឲ្យទូលព្រះបង្គំហ្នឹងធ្វើម៉េចជាមួយនឹងអ្នកបម្រើហ្នឹងនឹងទូលសួរព្រះរាជាអញ្ចឹងបានព្រះរាជាព្រះបរមពុរិស័ទអញ្ចឹងព្រះអង្គទ្រង់ត្រាស់ថានៅក្នុងព្រះរាជវាំងហ្នឹងក៏មានអ្នកប្រព្រឹត្តខុសអញ្ចឹងទាំងដែលនៅហ្នឹងនៅចិត្តយើងហ្នឹងហ្នឹងឯងក៏ប៉ុន្តែជាអ្នកមានឧបការៈច្រើនដល់យើងដល់រាជកិច្ចដល់ប្រទេសនគរអញ្ចឹងបានជាយើងចូលចិត្តអត់ធន់ហ្នឹងណាព្រះអង្គឆ្លើយយ៉ាងឯងចឹងហ្នឹងឯងរួចទៅអាមាត្យនឹងដឹងថាអូនព្រះរាជាដឹងអញឬអញ្ចឹងក៏លែងក្លាហានលែងហ៊ានប្រព្រឹត្តខុសតទៅទៀតហើយនិយាយពីអ្នកបម្រើក្នុងផ្ទះអាមាត្យនឹងដឹងថាអាមាត្យចូលគាល់ព្រះរាជាភ័យណាភ័យខ្លាចទៅទទួលទោសតន់យ៉ាងណាទៅទេ
ណាលួបលួបចាំមើលដូចម្អីម្អីម្អីណាហើយខ្លួនឯងហ្នឹងក៏លេងហ៊ានប្រព្រឹត្តខុសតទៅហ្នឹងឯងដោយអោតបៈខ្លាចហ្នឹងឯងចឹងខ្លាចទុកតន់ខ្លាចអាញាហ្នឹងឯងហើយក៏ព្រះអង្គទ្រង់បានសម្ដែងនៅវិជាដកហ្នឹងគឺប្រារព្ធរឿងដូចគ្នាជាមួយគ្នានឹងក្រុងសាវត្ថីហ្នឹងប្របាទបសេនតិកោសលហ្នឹងវាមានរឿងហ្នឹងរឿងដែលចូលទៅកល់ព្រះពុទ្ធអង្គហ្នឹងហើយទូលព្រះអង្គរឿងហ្នឹងឯងរឿងមានអាមាត្យដែលមានឧបការៈច្រើនចំពោះខ្ញុំព្រះអង្គក្នុងរាជកិច្ចក្នុងព្រះនគរហ្នឹងប៉ុន្តែបានប្រព្រឹត្តខុសជាមួយនឹងស្រីស្នំរបស់ខ្ញុំព្រះអង្គតើខ្ញុំព្រះអង្គត្រូវធ្វើយ៉ាងម៉េចវាអត់ដឹងធ្វើយ៉ាងម៉េចណាហ្នឹងឯងដឹងតែគេហ្នឹងវាខុសប៉ុន្តែជាអ្នកមានឧបការៈក្នុងកិច្ចការងារហ្នឹងគឺថាការងារជាការងារមែនឥឡូវទៅធ្វើយ៉ាងម៉េចអាហ្នឹងវាមិនដឹងមកទូលសួរព្រះអង្គហើយព្រះអង្គមិនបានឆ្លើយថាត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចទេព្រះអង្គសម្ដែងក្នុងវិជាដកហ្នឹងអញ្ចឹងទៅចឹងរឿងរ៉ាវដែលកើតមានហ្នឹងព្រោះរឿងខ្លះព្រះអង្គមិនមែនមានកិច្ចអីដែលនឹងត្រូវថាទទួលវិនិច្ឆ័យអីទៅទេតែព្រះអង្គសម្ដែងអញ្ចឹងទៅក៏ដូចជាឆ្លើយប្រាប់អញ្ចឹងដែរចឹងដូចជាឆ្លើយប្រាប់ដែរដោយរឿងខ្លះទៀតអីចឹងព្រាមនឹងចូលទៅទូលសួរព្រះអង្គបើពិតព្រះអង្គដូចចម្រើនខ្ញុំព្រះអង្គមានធីតាកូនស្រីពេញវ័យហើយហើយរូបរាងស្អាតបាតល្អហើយគេចេះតែចូលមកស្ដីតណ្ដឹងហ្នឹងឯងទៅឲ្យខ្ញុំព្រះអង្គហ្នឹងលើកឲ្យអ្នកណាទៅទូលសួរព្រះអង្គចឹងគេឲ្យកូនស្រីខ្លួនឯងហ្នឹងអាហ្នឹងឲ្យព្រះអង្គឆ្លើយមិនទៅព្រះអង្គឲ្យម្នាក់ហ្នឹងគឺរូបរាងកាយស្អាតបាតស្រស់សង្ហាហើយម្នាក់ទៀតនោះមានអាយុច្រើនហើយម្នាក់ទៀតនោះគឺមានជាតិពងខ្ពស់ជាតិតកូលហ្នឹងពងខ្ពស់ហើយបរោះម្នាក់ទៀតហ្នឹងមានសែលហើយព្រះអង្គចម្ដែងជាជាតិដកដែរទៅចឹងក៏ណាកាលដែលព្រះអង្គជាគ្រូអាចារ្យទីសាបាម៉ោកហ្នឹងព្រាមហ្នឹងព្រាមហ្នឹងព្រាមតដែលនឹងកាលនឹងបានទៅសួរព្រះអង្គដែលជាគ្រូអាចារ្យហ្នឹងហើយកាលហ្នឹងព្រះអង្គឆ្លើយកាលដែលព្រះអង្គជាគ្រូអាចារ្យហ្នឹងព្រះអង្គថាអ្នកដែលមានរូបស្អាតបាតហ្នឹងក៏គួរដល់សេចក្តីចម្រើនហើយអែអ្នកដែលមានវ័យចាស់អាយុច្រើនហ្នឹងក៏យើងមានសេចក្តីគោរពហើយអ្នកដែលមានជាតិតកូលពងខ្ពស់ក៏មានសេចក្តីចម្រើនទៅដោយប្រយោជន៍ប៉ុន្តែយើងជ្រើសរើសយកអ្នកមានសិលព្រោះអ្នកមានសិលមានការសម្បូរទៅដោយមេរយាទល្អហ្នឹងសម្បីរូបកាយមិនសូវជាល្អណាគ្រប់គ្រាន់
ស្រស់សង្ហាអីក៏ពិតប៉ុន្តែអ្នកមានសិលនៅតែគួរគោរពគួរបូជាគួរសរសើរសពកាលនឹងដល់អញ្ចឹងទៅព្រាមនឹងក៏បានលើកកូននឹងឲ្យអ្នកមានសិលនឹងទៅហើយស្ដាប់ពធទេសនាពេលនឹងស្ដាប់អរិយសច្ចធម៌ក៏បានសម្រេចសោតាបត្តផលទៀតផងអានឹងខ្ញុំណាក្រាន់តែលើកតែហោថែមួយទៀតអំពីបញ្ហាខ្លះព្រះអង្គផុតអំពីរឿងដែលនឹងត្រូវដោះស្រាយឲ្យគេនឹងអញ្ចឹងព្រះអង្គសម្ដែងវិជាដកទៅកាលដែលព្រះអង្គនៅជាព្រះបរមពុរិស័ទនោះព្រះអង្គមានការដោះស្រាយនឹងឯងអញ្ចឹងឲ្យដូចជាក្នុងរឿងនេះព្រះអង្គមិនវិនិច្ឆ័យថាត្រូវធ្វើម៉េចធ្វើម៉េចទេតែមានរឿងរបស់ព្រះអង្គពីអតីតជាតិដែរដែលបាទបសេនតិកោសលនឹងបានទទួលរឿងហ្នឹងគឺអាមាត្យដែលប្រព្រឹត្តខុសក្នុងស្រីស្នំហ្នឹងស្រីស្នំហ្នឹងគឺជាស្ត្រីដែលជ្រើសរើសក្នុងព្រះនគរហ្នឹងស្អាតល្អណាស់ហើយក៏ជាភរិយាជាប្រពន្ធនឹងឯងចឹងបណ្ដារបស់ព្រះរាជានឹងក្នុងព្រះរាជវាំងអញ្ចឹងគឺទោសមិនធម្មតាទេណាចឹងកណាមានទោសធ្ងន់ណាបើនិយាយពីរឿងដែលថាអំណាចរបស់ព្រះរាជាប៉ុន្តែដល់ទៅអ្នកដែលប្រព្រឹត្តខុសក្នុងរឿងនឹងមកមុខនឹងក៏ពិតមែនប៉ុន្តែកិច្ចការងារដតីទៀតនឹងគឺថាជួយព្រះអង្គច្រើនណាស់បានការច្រើនណាស់ការងារគឺការងារមែនអញ្ចឹងទៅចឹងយកចិត្តទុកដាក់គោរពស្មោះគឺថាមិនមានវាវេអីទេប៉ុន្តែអារឿងដែលប្រព្រឹត្តខុសហ្នឹងក៏គួរពិចារណាវាជារឿងរបស់កិលេសចឹងព្រោះសត្វលោកគ្រប់គ្នាសត្វតែប្រាថ្នាត្រូវការសេចក្តីសុខហ្នឹងហើយអត់មាននរណាប្រាថ្នាសេចក្តីទុក្ខទេបងប្អូនកូនចៅអីសូម្បីតែសត្វទេរឆានគោក្របីអីហ្នឹងចឹងប៉ុណ្ណាសត្វតែជាអ្នកប្រាថ្នានៅសេចក្តីសុខទាំងអស់អាហ្នឹងដែលហៅថាមេត្តានិមិត្តដែលពុទ្ធបរិស័ទយើងក៏បីកម្មយកនៅនិមិត្តគ្រឿងសម្គាល់និមិត្តនឹងប្រែទៅគ្រឿងសម្គាល់ដែលនាំឲ្យមានមេត្តាឯការប្រព្រឹត្តខុសគ្រប់ប្រការទាំងអស់ដោយកាយដោយវាចាសូម្បីតែដោយចិត្តគំនិតគឺអានឹងអំណាចកិលេសទេណាយើងចែកគ្នាឲ្យបាត់ចឹងទៅបានយើងមិនបង្អោនចិត្តទៅប្រកាន់ទោសកំហុសនាំឲ្យយើងកើតការខឹងក្រោធនឹងតែកាលណាយើងច្បូកច្បល់គ្នាអញ្ចឹងយើងវាអត់មានមេត្តានិមិត្តណាគ្រឿងសម្គាល់ដែលសម្រាប់ឲ្យមានមេត្តានឹងវាអត់មានដល់អញ្ចឹងវាមានតែបដិខ្យនិមិត្តគ្រឿងសម្គាល់ដែលនាំឲ្យថ្នាំងថ្នាក់ទៅវិញកាលណាបើយើងចាប់ត្រង់ដែលថាអ្នកនឹងជាអ្នកប្រព្រឹត្តខុសប៉ុន្តែដែលយើងឆ្លាតឆ្លៀសបន្តិចមកក្នុងព្រះសាសនានេះដែលព្រះអង្គទ្រង់បង្រៀនព្រះសាវកទាំងឡាយហ្នឹងក៏បានចេះដឹងហើយគឺថាកាយកម្មវិច័យកម្មមโนកម្មជាអកុសលហ្នឹងវាអាស្រ័យលោភៈទោសៈមោហៈជាមូលជាឫសគល់ជាហេតុ
នឹងហើយដូចជាព្រះអង្គលីមៀលអញ្ចឹងព្រះអង្គលីមៀលនៅទៅជាព្រះអង្គលីមៀលអញ្ចឹងដល់ព្រះអរហន្តគឺជាតេកិណាយបុគ្គលដ៏ប្រសើរគូដល់ការគោរពបូជានៅពេលដែលលោភៈទុសៈមោហៈនឹងអស់ទៅថ្ងៃលោភៈទុសៈមោហៈនឹងដែលជាមូលជាឫសគល់នាំឲ្យព្រះអង្គលីមៀលនឹងយើងនិយាយជាវោហាសន្តមត់ទេតើតែកាយកម្មណាជាដើមនឹងដែលប្រព្រឹត្តទៅដោយការសម្លាប់មនុស្សនឹងអានឹងដោយអំណាចកិលេសទេតើអានឹងហើយធម្មតាកិលេសជាអកុសលមូលអញ្ចឹងជាឫសគល់នាំឲ្យប្រព្រឹត្តនៅអកុសលកម្មអានឹងគឺយើងត្រូវមើលទៅឃើញអកុសលធម៌អញ្ចឹងតាមដែលព្រះអង្គសម្ដែងអកុសលាធម្មានឹងឯងចឹងអញ្ចឹងនៅក្នុងបជាដកដែលព្រះអង្គទ្រង់សម្ដែងនឹងជាចំណុចមួយដែលយើងចាប់យកសេចក្តីអំពីបជាដកនឹងគឺនៅត្រង់ដែលព្រះរាជាពោធិសត្វព្រះអង្គឆ្លើយថាដោយសារតែនឹករលឹកឃើញឧបការៈគុណដ៏ច្រើនរបស់អាមាតនឹងក្នុងកាលនោះនឹងហើយព្រះអង្គប្រាសថាអញ្ចឹងហើយបានជាយើងចូលចិត្តអត់ធន់អង្គប្រាសសម្ដែងថាចូលចិត្តពេញចិត្តរីករាយចឹងណាក្នុងសេចក្តីអត់ធន់នឹងឯងចឹងអញ្ចឹងយើងក្រំតែដោពីតួបុគ្គលជាបុគ្គលាធិដ្ឋានដែលព្រះអង្គសម្ដែងហើយនឹងមកជាធម្មមេធិដ្ឋានវិញទៅណាព្រះរាជាពោធិសត្វព្រះអង្គសម្ដែងថាណាដោយការរក្សានៅអាមាត្យនឹងដែលជាអ្នកមានឧបការៈគុណនឹងគឺថាមិនដាក់ទោសអ្វីទៅទាំងអស់នឹងឯងមិនដាក់ទោសអីទៅទេនឹងឯងគឺអត់ធន់ដើម្បីរក្សាអាមាត្យនឹងឯងព្រោះមានប្រយោជន៍ដល់ប្រទេសជាតិដល់ព្រះនគរនឹងឯងអានឹងយើងត្រង់ដែលដូរអំពីបុគ្គលនឹងមកជាកុសលធម៌ក្នុងជីវិតរបស់យើងវិញទៅអាមាត្យនឹងរឿងរ៉ាវក្នុងព្រះនគរព្រះរាជាអាស្រ័យសេចក្តីអត់ធន់ដើម្បីរក្សាអាមាត្យនឹងទុកក្នុងកិច្ចការងារហើយអាមាត្យនឹងក៏មានស្មារតីវាចាកនៅការប្រព្រឹត្តខុសកម្មឆ្គងនឹងទៅពីព្រោះរឿងកិលេសនឹងវាលពិលពោចតែអញ្ចឹងអានតែគេមិនដឹងនឹងគេចេះតែប្រព្រឹត្តទៅប្រសិនបើដឹងថាគេដឹងគឺមិនហ៊ានប្រព្រឹត្តទេណាវារឿងខ្លាចទោសតន់ផងវារឿងខ្លាចខ្មាស់គេផងខ្លាចអស់លៀបអស់យោផងគឺមិនអាចទៅប្រព្រឹត្តទេប៉ុន្តែដោយសារតែគិតថាអត់មានគេដឹងហ្នឹងហើយហើយរឹករបស់គេលេះហ្នឹងក៏វាប្រព្រឹត្តទៅចឹងទៅថានអញ្ចឹងបានដោយសម័យពុទ្ធកាលក្រោយមកប្រហែល100ឆ្នាំអីអីហ្នឹងមនុស្សមានការប្រព្រឹត្តល្អច្រើនម្យ៉ាងវាតាក់ទងទៅដោយហេរិណាម្យ៉ាងវាតាក់ទងទៅដោយអោតតបៈនឹងឯងទាំងប៉ុណាហេរិហ្នឹងគឺថាហ្នឹងគឺមានខ្លួនឯងជាធំហ៎ដោយអត្តគិរវៈតាហ្នឹងឯងជាបត្តឋាន
នៃហិរិគ្រប់ខ្លួនឯងដោយសារពិចារណាឃើញវេឃើញជាតិកំណើតតកូលពងពោះឬក៏ភាពជាពហុសោតអ្នកចេះដឹងច្រើនឬក៏សោរភវៈភាពដែលជាអ្នកក្លៀវក្លាក្នុងចំណុំចំណោមបរិស័ទហ្នឹងអញ្ចឹងគឺមិនត្រូវប្រព្រឹត្តធ្វើនៅអំពើបាបទេត្រូវគោរពខ្លួនឯងរំកល់ខ្លួនឯងឲ្យបានល្អផងអាហ្នឹងឯងអាហ្នឹងហៅថាហិរិបាទធ្វើបាបហ្នឹងព្រោះអត្តគិរវៈតាជាបតតឋានគោរពខ្លួនឯងហ្នឹងអញ្ចឹងប៉ុណ្ណាហ្នឹងហើយហើយដល់ទៅអោតបៈហេរិអោតបៈតែងតែកើតជាមួយគ្នាអញ្ចឹងប៉ុន្តែមួយវាប្រកបឡើងទៅតាមអំណាចនៃអារម្មណ៍ហ្នឹងឯងបើថាមានខ្លួនឯងជាធំហើយជាអារម្មណ៍អានឹងហិរិនឹងក៏ប្រកបឡើងទៅអោតបៈក៏ប្រកបជាមួយហើយបើថាបរគិរវៈតាណាគឺថាគោរពអ្នកដតីក្នុងលោកាធិបតីមានលោកនឹងជាធំអានឹងគឺអោតបៈនឹងប្រកបឡើងប៉ុន្តែមានហិរិនឹងប្រកបជាមួយបើអោតបៈគឺថាមានលោកាធិបតីនឹងឲ្យដូចជាការដែលដឹងថាមានសព្វព្រះមចារីមានអ្នកដតីទេវតាអីអីនឹងគឺថាចុះឡើងទៅមកជាមួយនឹងមនុស្សអ៊ូអរដោយសារថាមានព្រះថេណាស្របមានព្រះរិយបុគ្គលអីអីអញ្ចឹងហើយទេវតានឹងដឹងចិត្តពិខោអង្គនេះអង្គនោះបុគ្គលនេះបុគ្គលនោះអីអញ្ចឹងដល់អញ្ចឹងមនុស្សនឹងគឺថាវាមានអោតបៈកន្លែងហ្នឹងនឹងឯងតែមានការប្រព្រឹត្តបាបអកុសលអីហ្នឹងវាអត់មានទីស្ងាត់ណាវាអត់មានទីកំបាំងគឺថាទោះជាបិទឃ្លាបិទពងួចចិត្តយ៉ាងម៉េចក៏ដោយវាដូចកដាលវាអញ្ចឹងពីព្រោះវាមានអ្នកដែលមានភ្នែកទិព្វមើលឃើញវាមានអ្នកដែលមានចេតោបរិយញ្ញាណដឹងចិត្តអញ្ចឹងគឺថាមានការគ្រប់គ្រងរសាចិត្តនឹងបានល្អទៅតែម្ងទៀងដោយសារតែអោតបៈនឹងហើយសម្រាប់អ្នកផលបានមែនទៅដោយសារការរសាចិត្តនឹងមើលដូចនិទានពីនៅមេត្តកក្រៀមអញ្ចឹងឃើញទេដែលទីខោមួយអង្គនឹងលោកដឹងថាមេត្តកមេត្តានឹងដឹងចិត្តគិតអីក៏ដឹងគិតអីក៏ដឹងគិតអីក៏ដឹងគឺពិសោធន៍មើល3ដងឃើញច្បាស់អញ្ចឹងមុនដំបូងខ្លាចអត់ហ៊ាននៅតែព្រះអង្គបានឱកាសកន្លែងហ្នឹងឯងទៅជូនវិខោនឹងមកវិញវិខោនឹងប្រកែកម្ដង2ដងព្រះអង្គថាវិខោទៅព្រះអង្គដឹងថាទៅកន្លែងហ្នឹងល្អហើយពីព្រោះវាចេះខ្លាចឲ្យតែវិខោឯងរក្សាតែចិត្តទៅមេត្តកមេត្តានឹងដឹងចិត្តវិខោឯងដឹងទៅចិត្តល្អតើអូមែនព្រះអង្គយើងខ្ញុំព្រះអង្គទៅវិញទៅមករក្សាចិត្តនឹងដោយការគ្រប់គ្រងរក្សាចិត្តឲ្យប្រព្រឹត្តទៅជាកុសលនឹង2-3ថ្ងៃសម្រាប់ព្រះរហັດចឹងមែនទៅចឹងក៏ណានឹងវាមានអញ្ចឹងចឹងប៉ុន្តែដល់ទៅរហូតមកដោយយើងសពថ្ងៃអីហ្នឹង
វាមិនដែលដឹងវាមិនដែលឮអីថាអ្នកណាដឹងចិត្តអីចេះចោះណាមានការលោភលាក់លួចប្រព្រឹត្តខុសអីអីជាអាកំបាំងអីអីហ្នឹងក៏វាអាងអាងថាអត់មានអ្នកណាដឹងហ្នឹងអាងហ្នឹងគឺអាងអាងខុសទៅតែហ្មងចឹងគណាអាងហ្នឹងគឺថាអាងហើយប្រព្រឹត្តនៅបាបនៅមិនមែនដូចយើងអាងពុទ្ធអាងពធអាងប្រសង់អីអីហ្នឹងហើយជាសរណៈជាទីពឹងទីរលឹកអីហ្នឹងឯណាអាហ្នឹងហើយអាងហើយហ៊ានប្រព្រឹត្តនៅបាបអកុសលសំបីតែអកុសលវិតកៈហ្នឹងឯងក៏ប្រព្រឹត្តទៅណាក្នុងសេចក្តីត្រេះរិះមានកាមវិតកៈជាដើមហ្នឹងដោយអត់មានខ្លាចញើតអីទៅទេអាហ្នឹងវារឹងរឹតតែបាត់ចិត្តទៅទៀតឯងព្រោះគ្រាន់តែគិតណាវាអត់មានបានប្រព្រឹត្តដោយកាយអីចឹងទៅគ្រាន់ថាអ្នករតីមើលឃើញអ្នករតីមកតន់អីចឹងទៅឬក៏ថាដោយវាចាអីចឹងទៅវាអាចថាអ្នករតីស្ដាប់ឮគេថតសម្លេងទុកអីអីចឹងទៅពេលលួបដាក់ប្រដាប់ថតអីតណាតណាអីចឹងដល់ទៅគ្រាន់តែជាអកុសលវិតកៈគិតអាហ្នឹងគឺអត់មានណាឃើញណាឮអីចឹងទៅអញ្ចឹងម្ល៉េះហើយពេលវេលាដែលប្រព្រឹត្តទៅយ៉ាងហ្នឹងដែលព្រះអង្គត្រាស់ថាសេចក្តីប្រមាទនឹងឯងការឲ្យកម្លាំងចិត្តដល់កាមគុណទាំងឡាយការប្រព្រឹត្តទៅហ្នឹងណាជាការឲ្យកម្លាំងចិត្តទៅនៅក្នុងកាមគុណ5ហ្នឹងគឺជាលក្ខណៈនៃសេចក្តីប្រមាទនឹងឯងចឹងការធ្វេសប្រហែសបណ្ដែតបណ្ដោយហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះយើងរំលឹកកន្លែងហ្នឹងដើម្បីបញ្ចូលមកនៅក្នុងប្រធានបទដែលខ្ញុំកណ្ដាចាប់ផ្ដើមមកហ្នឹងគឺសេចក្តីអត់ធន់អត់ធន់ក្នុងទីនេះគឺដើម្បីរក្សាសេចក្តីល្អក្នុងចិត្តរបស់យើងដែលព្រះរាជាពោរិស័ទព្រះអង្គរក្សាអាមាត្រហ្នឹងដោយសារថាមានឧបការៈគុណនឹងឯងចឹងដើម្បីជួយបំពេញរាជកិច្ចជាប្រយោជន៍ហ្នឹងអាហ្នឹងជាបព្វលិទ្ធិឋានណាហើយចំណែកធម្មធិឋានពុទ្ធដ៏ស័ក្តិហ្នឹងត្រូវជ្រាបបានថាគឺយើងត្រូវអត់ធន់ជាមួយគ្នានឹងរឿងទាំងឡាយផ្សេងផ្សេងដើម្បីប្រយោជន៍រក្សាគុណគឺសេចក្តីល្អក្នុងចិត្តរបស់យើងនឹងឯងនឹងឯងអាហ្នឹងគឺយើងត្រូវឲ្យយល់អញ្ចឹងណាកុំឲ្យយើងគិតថាដែលយើងអត់ធន់នឹងគ្រាន់តែដើម្បីជាឧបការៈដល់អ្នកដទៃតែប៉ុណ្ណឹងអាហ្នឹងវាអាចយើងថាណាសេចក្តីអត់ធន់របស់ខ្ញុំមានកម្រិតណាកុំចេះតែផ្កើណាអីអីអញ្ចឹងគឺថាយើងអត់ធន់នឹងដើម្បីអធិស្ឋានឲ្យអ្នកដទៃអាហ្នឹងយើងក៏គំរាមឬក៏ប្រមាថអ្នកដទៃអីអញ្ចឹងទៅនឹងឯងកុំចេះតែឃើញខ្ញុំមិនមាត់មិនមាត់ប្រយ័ត្នអីចឹងទៅណាអានឹងញាតញោមធ្លាប់ថាចឹងទេឬក៏ធ្លាប់ឮទេអានឹងគឺយល់ហើយអានឹងគឺមកពីយើងគិតថាដីអត់ធន់របស់យើងដើម្បីអនុគ្រោះអ្នករតីអធិស្ឋានឲ្យអ្នករតីប៉ុន្តែឥឡូវហ្នឹងថែមទៀតណាថែមទៀតអាអញ្ចឹងក៏អញ្ចឹងហើយត្រូវហើយព្រោះថាឲ្យជាឧបការៈនៃសេចក្តីអត់ធន់បានគឺល្អហើយ
យើងមានអីមកជាទីអាងហើយបំពេញកុសលធម៌អានឹងល្អហើយហ្នឹងហើយកុំឲ្យតែថាអាងថាគេអត់ដឹងហើយប្រព្រឹត្តបាបនោះអានឹងមិនល្អទេអាងហើយអត់ធន់អានឹងគឺល្អហើយអាងទៀតទៅណាប៉ុន្តែគ្រាន់តែឥឡូវយើងអាងថែមមួយទៀតគឺមិនមែនគ្រាន់តែដើម្បីអនុគ្រោះដល់អ្នកដទៃទេសំខាន់មែនទេគឺដើម្បីរក្សាសេចក្តីល្អក្នុងចិត្តរបស់យើងម៉េចទៅណាឥឡូវកិលេសហ្នឹងវាចង់ធ្លាយវាថាអត់ធន់ហ្នឹងគឺដើម្បីឲ្យអ្នកដទៃនឹងឯងយ៉ាងម៉េចអីចឹងទៅយកយល់ទៅអធិស្ឋានទៅណាប៉ុន្តែដល់ទៅវារឿយរឿយពេកដែលពេកវាចង់ផ្ទុះអញ្ចឹងគឺត្រូវថែមមួយទៀតសង្កត់កុំឲ្យវាផ្ទុះត្រង់ដែលថាដែលយើងអត់ធន់នេះណាដើម្បីរក្សាសេចក្តីល្អរបស់យើងហ្នឹងហើយដាក់ប៉ុណ្្នឹងបានមកគឺធានាថាអត់ផ្ទុះទេណាមិត្តញោមពីព្រោះវាសំខាន់ណាសម្រាប់ក្តីល្អរបស់យើងហ្នឹងហ្នឹងហើយវាអត់មានអ្នកណាមកធានារាប់រងជួយក្នុងដំណើរជីវិតរបស់យើងធានាថាកុំឲ្យទៅអបាយភូមិឲ្យបានដល់នៅសុគតិភពឲ្យបានជួបចំពោះតែអ្វីល្អល្អគឺអត់មានអ្នកណាធានាទាំងអស់ណាមនុស្សរាប់ពាន់លានអ្នកទេវតាប្រអិនប្រព្រំគឺស្រាប់តែថាមានតែយើងម្នាក់ដែលត្រូវជួយខ្លួនឯងកន្លែងហ្នឹងមើលទៅហ្នឹងហើយបើយើងមិនប្រឹងប្រែងជួយខ្លួនឯងរក្សាសេចក្តីល្អកន្លែងហ្នឹងទេតើហ្នឹងហើយយើងកំសត់ក្នុងវដ្តសង្សារហ្នឹងយ៉ាងណាទៅអញ្ចឹងគឺយើងមានស្មារតីហើយដើម្បីជាឧបការៈជួយដល់សេចក្តីអត់ធន់ហ្នឹងទៀតគឺយើងចេះតែបានចេះដឹងឡើងចេះដឹងឡើងទៀតហ៎ហ្នឹងហើយអ្វីដែលយើងនិយាយបាញ់មិញណាអ្វីដែលយើងត្រូវរក្សាគឺថាពិតប្រាកដគឺកុសលធម៌របស់យើងអាហ្នឹងហើយដែលកាលណាបើញាតិញោមយល់ដឹងកន្លែងហ្នឹងអាហ្នឹងគឺអានិសង្សនៃការស្ដាប់ធម៌ណាទៀងស្ដាប់ទៅវាបានប្រយោជន៍ឲ្យយើងយល់អញ្ចឹងការពិតវាមានស្រាប់ហើយប៉ុន្តែយើងគិតខ្លួនឯងមិនឃើញព្រះធម៌ហ្នឹងព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់មកឲ្យយើងរៀនឲ្យយើងគិតយល់អាការយល់នេះមិនធម្មតាទេណាអត់មែនលុយកាក់អីទេប៉ុន្តែយល់រហូតដល់បានសម្រេចមគ្គផលក៏បានដែរអាការយល់ត្រូវហ្នឹងវាមានតម្លៃណាសំខាន់ណាស់ណាអញ្ចឹងបានព្រះអង្គសម្ដែងថាធម្មទានហ្នឹងឈ្នះអស់ទានទាំងពួងហ្នឹងមានប្រាក់10,000ដុល្លារក៏ដើររត់ទិញមិនបានអាគំនិតដែលយើងយល់ត្រូវហ្នឹងណាម៉ានលានដុល្លារក៏យើងមិនអាចទៅរត់ទិញនៅហាងទំនើបសូរិយាឬក៏នៅផ្សារពិភពលោកណានៅសហរដ្ឋអាមេរិកហ្នឹងនៅមនីសូតាផ្សារធំជាងគេចឹងហ្នឹងហើយក៏គ្មានដាក់លក់ណាស់នៅអ្វីដែលជាចំណេះដឹងសម្រាប់ឲ្យយើងនឹងឯងអាចរក្សានៅសេចក្តីល្អហ្នឹងហើយសេចក្តីល្អហ្នឹងតែកាលណារក្សាបានហ្នឹងរសជាតិនៃសេចក្តីសុខក្នុងជីវិតហ្នឹងប្រកបឡើងណាព្រោះណារសជាតិនៃសេចក្តីសុខហ្នឹងជាមួយគ្នានឹងសេចក្តីល្អហ្នឹងណាគឺថាជាកុសលហើយមានសេចក្តីសុខទៀតអាហ្នឹងមិនគិតដល់វិបាកជាសុខទេណា
ណាពីព្រោះកុសលកម្មហ្នឹងវានាំឲ្យមានវិបាកជាសុខសុខវិបាកកថាចំណែកសេចក្តីសុខក្នុងទីនេះគឺថាជាសេចក្តីសុខបៃតេបាមជ្ជជាមួយគ្នានឹងកុសលធម៌ហ្នឹងតែម្ដងហ្នឹងហើយហើយដើម្បីជាឧបការៈហ្នឹងហើយឲ្យជាការងាយឡើងក្នុងសេចក្តីអត់ធន់ហ្នឹងគឺថាយើងមានបញ្ញាយល់ដឹងទាំងចំពោះវិបាករបស់កម្មហ្នឹងឯងកណាពុនចាស់ញាតិញោមគិតដានទាំងហ្នឹងឯងហើយទៅតាមបញ្ញាញាណដែលចម្រើនដែលកើតមានទៅតែគិតបានទេតើក្នុងជីវិតយើងរាល់ថ្ងៃវាមានអ្នកដតីអីឯណាហ្នឹងគឺជាការពិតណាមិនមែនយើងខំគិតបន្លប់ដើម្បីថាកុំឲ្យខឹងកុំឲ្យអីមិនមែនទេគឺគិតត្រង់ត្រង់ណាទល់គ្នានឹងការពិតព្រោះយើងវាអាងការពិតនឹងឯងចឹងដែលសម្រាប់យើងបានទទួលជោគជ័យឈ្នះសេចក្តីទុកទាំងពួងបានហ្នឹងដែលយើងអាចនឹងតវ៉ាក្នុងរឿងមួយជាទីបំផុតដែលមិនចាំបាច់មកទទួលខណ្ឌភារៈហ្នឹងគឺយើងអាងសេចក្តីពិតនឹងហើយតើអញ្ចឹងគឺអត់មានរឿងសោកប៉ាន់អត់មានរឿងសុំកលុំអត់មានរឿងកលិចកលុចគឺរឿងត្រង់ត្រង់ហ្មងចឹងណាសិក្សាការពិតហ្នឹងក្នុងជីវិតរបស់យើងវាមានវិបាករបស់កម្មខ្លួនឯងទេវាគ្រាន់តែយើងវាមិនដែលបានដឹងយើងគ្រាន់តែរៀនអំពីរឿងសត្វលោកព្រឹត្តតាមកម្មហ្នឹងអាហ្នឹងយើងរៀនយើងចេះយើងជឿសពទុកមានក្រលៀបយោអីអីទាំងអស់ហ្នឹងឈឺជាអីចឹងយើងដឹងថាណាវានៅលើកុសលកម្មឲ្យផលមកក៏មានលៀបមានយោបានសពបានជាអីចឹងហើយដល់ទៅអកុសលកម្មគឺបាបឲ្យផលមកក៏វាទុកវាលំបាកអីចឹងណានឹងឯងដោយប្រការផ្សេងផ្សេងហ្នឹងយើងជឿក៏ប៉ុន្តែការអប់រំចម្រើនបញ្ញាហ្នឹងមករលឹកដឹងតន់ដោយសតិប្បដ្ឋាននេះណាដែលនាំឲ្យបាននៅកម្មសកតាញាណដែលជាវិបស្សនាញាណហ្នឹងណាមុំតំទៅហ្នឹងគឺបានដឹងថាវាជាវិបាករបស់កម្មដែលកើតមានណាទៀតណាវិបាកកម្មមិនមែនណាវិបាកកម្មខ្លួនឯងហ្នឹងតែហ្មងតែយើងសន្និមត់ថាខ្លួនឯងហ្នឹងគឺវាមិនមែនអ្នកដទៃចឹងប៉ុណ្ណារឿងភ្នែកជាជាចមោះអណ្ដាតកាយនឹងឯងចឹងបញ្ញាទ្វានឹងណាយើងវាជឿកម្មផលមែនតែយើងអត់ដឹងថាវិបាកកម្មហ្នឹងពេលណាទេនៅពេលឃើញហ្នឹងណាបើអត់មានឃើញទេវាមានដឹងរឿងដែលណាធ្វើអីមើលឥឡូវគេធ្វើអីដើរមិនអង្គុយមិនធ្វើមុខមាត់មិនអីមិនហ្នឹងណានៅពេលដែលយើងដឹងហ្នឹងមានការឃើញអត់ថាមានឃើញហើយបានដឹងរឿងហ្នឹងណែអាការឃើញហ្នឹងវាជាវិបាកកម្មហ្នឹងណាហ្នឹងឯងអត់មានអ្នកដតីណាទេវិបាកកម្មរបស់យើងហ្នឹងហ្មងណាហើយកម្មហ្នឹងវាជាវិច័យអញ្ចឹងយើងត្រូវតែទទួលខុសត្រូវក្នុងការពិតហ្នឹងដែលវាមានកម្មជាវិច័យឲ្យកើតឡើងហ្នឹងវារឿងយើងទេការឃើញហ្នឹងតែកាលណាបើយើងរំលងអាវិបាកកម្មមួយហ្នឹងអាហ្នឹងគឺថាអ្នកដតីហ៎ធ្វើអីធ្វើអីធ្វើអីហ្នឹងតែដល់ទៅសតិរលឹកដឹងបានអចខវិញ្ញាណហ្នឹងជាវិបាកកម្មអានោះវាអត់មានអ្នកអតីរូបារម្មណ៍វាមានអ្នករតីយណា
សូនចាក់ខ្លួននិងចាក់វត្ថុជារបស់ខ្លួនមានតែរូបដូចជាក្នុងព្រៃស្ងាត់ស្រុកស្ងាត់អត់មានមនុស្សម្នាណាម្នាក់អញ្ចឹងក្នុងរូបារម្មណ៍នឹងអញ្ចឹងហ្នឹងហើយវាដូចរូបគូនឹងជញ្ជាំងអញ្ចឹងគូប្រវេសដោអញ្ចឹងវាមានតែរូបហ្នឹងគូតបោះវាមានតែរូបហ្នឹងវាមានមនុស្សហើយណាវាអត់មានហ្នឹងអត់មានមហាភូតរូប4ក៏អត់ហ្នឹងហើយហតិយវត្ថុក៏អត់ចិត្តចេតសិកក៏អត់វាមានមនុស្សហើយណាក្នុងរូបារម្មណ៍តែមួយហ្នឹងអាហ្នឹងអាហ្នឹងកាលណាបើរលឹកដឹងចក្ខុវិញ្ញាណហ្នឹងហើយចក្ខុវិញ្ញាណវាជាវិបាករបស់កម្មហើយយើងទៅខឹងនឹងអ្នកណាកើតមើលមើលសោតទៅវិញ្ញាណក៏ដូចគ្នាយើងចេះតែថាគេហ្នឹងណាធ្វើឲ្យយើងខ្លងណាអាហ្នឹងឯងដែលយើងចេះតែបង្អោនទៅចាប់កំហុសអ្នករតីលវាសណាស់អាឡែងហ្នឹងណាពួកអីពីពួកយើងវាបានក្រាន់បើក្នុងលោកហ្នឹងដោយសារតែប្រៀបនឹងអ្នករតីដែលគេអន់ជាងយើងហ្នឹងនឹងឯងចឹងគឺថាកន្លែងហ្នឹងគឺលឿនណាស់នោះយើងហ្នឹងណាអ្វីដែលជាគុណដែលជាសេចក្តីល្អប្រព្រឹត្តទៅគឺថាយឺតណាស់លំបាកណាស់ខ្លះគឺក៏អត់ទាំងមានបានធ្វើអីផងអត់ទាំងមានសិលអីផងប៉ិនតែចាំតែលើកចំកើងខ្លួនឯងត្រង់ដែលគេអន់ហ្នឹងព្រៀបស្ទឹមទៅនឹងអ្នកអន់ហ្នឹងដល់អញ្ចឹងវាបិទបាំងខ្លួនឯងនៅមានកិលេសហ្នឹងអញ្ចឹងទៅព្រោះឃើញតែក្រាន់បើជាងគេហ្នឹងឯងបើដូចពុទ្ធបរិស័ទយើងចេះតែបានមកស្ដាប់មករៀនហើយបានជ្រាបគុណព្រះអរិយអីអីអញ្ចឹងទៅបានសង្វេគចំពោះកិលេសរបស់ខ្លួនហ្នឹងដោយសារបានស្ដាប់ឮគុណព្រះអរិយណាដែលរួចផុតពីរាគៈទោសៈមោហៈមានសេចក្តីល្អអីអីច្រើនអញ្ចឹងទៅយើងវាមានហេរិអោតបៈរង្គាសចំពោះអកុសលក្នុងចិត្តសន្តាននឹងទៅហើយបើយើងអត់បានមកសែកគប់ជាមួយវធូអត់បានសិក្សាប្រវត្តិព្រះអរិយទេហើយយើងវាយកក្រន់ជាមួយអ្នកមានកិលេសក្រោធគ្រាតណាណីមែនទេអញ្ចឹងទៅហើយសាប់តែសម្គាល់ថាខ្លួនឯងឡោះហើយវាចង់បិទអារឿងមិនល្អអារឿងបាបរឿងអកុសលខ្លួនឯងនឹងស្រាប់ផងអញ្ចឹងយកបាបរបស់អ្នករតីហ្នឹងមកបិទបាបខ្លួនឯងទៅតែខ្លួនឯងហ្នឹងក្រាន់បើអាហ្នឹងរឿងក្នុងលោកហ្នឹងវាទៅអញ្ចឹងបានតែពុទ្ធបរិស័ទយើងហ្នឹងឲ្យតែបានជើញមកវត្តសាសិលដាប់ធូរអីហ្នឹងនឹងល្អឡើងល្អឡើងពីព្រោះឃើញព្រះអរិយៈដែលលោកល្អណាស់ប្រសើរណាស់ចឹងទៅគឺថាយើងនៅមានកិលេសមានអកុសលអីអីទាំងអស់ហ្នឹងដោយសេចក្តីល្ងង់ហ្នឹងក៏ដល់នៅសេចក្តីសង្រួមអញ្ចឹងណាដូច្នេះកណ្ដាគុណចាញាតិញោមរលឹកបានទាំងនៅពេលដែលដឹងរឿងអ្នកដតីរឿងអីក៏ដោយទាំងសិតតែតេតងនឹងការក្រើនការលើដឹងក្លិនដឹងរសដឹងថតថពៈហើយយើងវាគិតដល់រឿងថាអ្នកដតីធ្វើអីឲ្យយើងធំក្លិនស្អុយឃើញហ្នឹងឯងចឹងមើលមើលឲ្យបើអត់មានធានវិញ្ញាណហ្នឹងទេបានដឹងក្លិនបានដឹងរឿងស្អីនឹងមកពីណាឲ្យធានវិញ្ញាណនេះណាកុំចោលញាតិញោមរលឹកកំណត់ឲ្យបានថាវាជាវិបាករបស់កម្មណាវាមិនមែនយើងស្អីណាក្រំតែជាអ្នកដឹងតួយើងអីទេអាការដឹងក្លិនហ្នឹងវាជាវិបាកកម្មណាក្លិនស្អុយក្លិនមិនល្អហ្នឹងជាអកុសលវិបាកនឹងអញ្ចឹងទេហើយមានប្រយោជន៍ណាកាលណាបើយើងចូលមកក្នុងផ្លូវសតិប្បដ្ឋានហ្នឹងទេគឺជាផ្លូវដែលនឹងឲ្យលះបង់នៅលោកនេះទុកដាក់កិច្ចការងារក្នុងលោកនេះទៅលើតួធัวហ្នឹងឯងទេប៉ុណ្ណា
ដូច្នេះគឺថាក្នុងលំដាប់ទី1នេះគឺពុទ្ធបរិស័ទយើងនឹងរក្សានៅសេចក្តីល្អគុណចាស់ក៏រក្សាព្រះមច្ឆរិយធម៌នឹងឯងនៅក្នុងភ្នោះនឹងបើអត់មានសេចក្តីអត់ធន់ទេគឺមិនអាចរក្សាបានទេណាចឹងមិនអាចទេនឹងឯងជួនកាលអាចនៅបានដែរដោយសារតែថាសបាយនឹងញាតិញោមជាប់ជំពាក់នឹងការសរសើរការលើកតម្កើងអីអីចឹងទៅអានឹងក៏ធ្វើឲ្យមួយថ្ងៃកន្លងទៅមួយខែកន្លងទៅលឿនលឿនចឹងដែរក៏នៅទៅនឹងឯងក៏ប៉ុន្តែដែលគង់នៅក្នុងពុទ្ធភ្នោះហើយជាប្រយោជន៍ក្រៃលែងល្អឥតខ្ចោះជាទីគោរពលើអស់មនុស្សនិងទេវតាគឺថាអាចគង់នៅបានជាមួយនឹងព្រះមច្ឆរិយធម៌នេះអានឹងត្រូវអាស្រ័យសេចក្តីអត់ធន់ទប់ទល់ជាមួយនឹងកាមគុណណាអីចឹងពីព្រោះគុណចាស់ក៏ជ្រាបដឹងថារឿងសេចក្តីអប់សពកិលេសកាមអីអីនៅវាតែងមានជាធម្មតាទេកុំឲ្យគិតថាមានតែអាត្មាអង្គទោះបីតែសម័យពុទ្ធកាលក៏ដោយព្រះអង្គគង់នៅវត្តចេតពុននឹងលោកគង់នៅក្នុងវត្តនឹងក៏វាមានសេចក្តីអប់សពកើតឡើងសមេមតមាំសមើសមើក្នុងចិត្តនឹងអយិអយៈដោយស្បងជាពោអីចឹងទៅនឹកឃើញណាអតីតភិយាអីអីចឹងឬក៏មុនទៅបណ្ឌបាតអីអីចឹងទៅឃើញធីតារបស់គេអីអីចឹងទៅដោយមិនបានសង្រួមនឹងក៏ថតជាប់មកដោយសញ្ញាការចាំហ្នឹងហើយមើលព្រះអង្គគង់នៅប្រគុណកត់ហើយនៅក្នុងវត្តចេតពុទ្ធហ្នឹងដែរក្បែរហ្នឹងជុំវិញហ្នឹងយើងទៅឃើញហ៎ប៉ុន្តែវាមានអញ្ចឹងអាហ្នឹងគឺព្រះអង្គគង់ប្រជននៅផងគុណចាស់មើលហើយការដែលគុណចាស់គិតអញ្ចឹងមានប្រយោជន៍មានប្រយោជន៍ប្រយោជន៍ត្រង់ដែលថាវាដែលយើងវាមានសេចក្តីអប់សពនឹងកើតឡើងដែរគឺយើងបានដឹងថាអានឹងកិលេសវាធម្មតាមិនមែនមានតែយើងអញ្ចឹងឯណាទោះបីតែភិក្ខុសម័យពុទ្ធកាលគង់នៅក្បែរព្រះអង្គក៏មានអញ្ចឹងដែរតើអញ្ចឹងវាមិនសកត់ធ្ងន់មកលើខ្លួនឯងនឹងពេកវាគិតឃើញថាយើងនឹងវាមិនមែនអន់ប្រមាណទេវាមិនមែនយើងត្រូវបាក់កម្លាំងចិត្តថាកិលេសនឹងឯងយើងមិនបានលះបង់អីអីទៅទេគឺធ្វើឲ្យយើងមានកម្លាំងចិត្តតស៊ូយកឈ្នះអកុសលហ្នឹងយកឈ្នះកិលេសហ្នឹងហើយមានសេចក្តីអត់ធន់ហ្នឹងឯងដោះស្រាយក្តីអត់សក់អីអីផ្សេងផ្សេងហ្នឹងតាមរយៈនៃការស្ដាប់ធម៌ការសម្ដែងធម៌ឬក៏សកព្រះមច្ឆារីអីអីចឹងទៅដោយសបាយកថាហ្នឹងអាហ្នឹងគឺថាអាចដោះស្រាយបានហើយអត់មានបាក់កម្លាំងចិត្តទេវាព្រោះដឹងថាអាហ្នឹងវាជាប្រភេទនៃកិលេសទេតើហើយនៅពេលដែលមានកិលេសហ្នឹងណាវាមានតែចិត្តហ្នឹងបើអត់មានចិត្តហ្នឹងអត់ទាំងប្រគុណម្ចាស់ទៀតមានព្រះអង្គបញ្ញាបិជោតោយណាទៀតវាមានតែកិលេសហ្នឹងទេតើហើយតើយើងគិតទៅឲ្យបានស្អីតាមអំណាចនៃកិលេសហ្នឹងណែយើងគិតទៅឲ្យបានអីបើក្នុងពេលហ្នឹងវាមានតែអកុសលហ្នឹងតែប៉ុណ្្នឹងទេកំណត់
ចំពោះអកុសលចិត្តដែលកើតមានតាមកាលតាមគ្រាហ្នឹងទៅជាចិត្តតានុបស្សនាទេពថាអត់មានចាំបាច់បដោយតាមចិត្តហ្នឹងថាទៅឲ្យបានស្អីក្នុងលោកទេផ្លូវគឺសតិប្បដ្ឋានុប្រតិទៅដើម្បីព្រះនិព្វានមានទេតើមានចាំបាច់ទៅតាមផ្លូវនៃកិលេសហ្នឹងឯណាព្រោះក្នុងពេលហ្នឹងវាមានតែកិលេសវាមានតែអកុសលហ្នឹងវាមានតែចិត្តក្នុងគណៈហ្នឹងក្នុងគណៈណាក៏គ្រាន់តែចិត្តសំបីតែកុសលចិត្តហើយមានតែចិត្តអញ្ចឹងទៅណាវាមានជាសត្វជាបុគ្គលជាខ្លួនយើងអីណាទៀតនឹងដូចជាក្នុងវិជាដកមួយទៀតហ្នឹងមានប្តីប្រពន្ធពីរនាក់ហ្នឹងធ្វើដំណើរតាមផ្លូវហើយអត់ឃ្លានជាមួយគ្នាស្រាប់តែប្តីហ្នឹងបានបាយមកកញ្ចប់ណាជួបញាតិមិត្តអីគេឲ្យមកហ្នឹងហើយស្រាប់តែចង់បរិភោគតែឯងប្រាប់ឲ្យដើរទៅមុនណាតែឲ្យពុនដើរទៅមុនហើយខ្លួនឯងនៅបរិភោគបាយអស់រួចដល់ដើរទៅតន់ប្រពន្ធហ្នឹងគេឲ្យមិញក៏ជាប់តទេចេះកុហកប្រពន្ធអញ្ចឹងទៀតពុនអន់ចិត្តហ្មងទៅអន់ចិត្តហើយដើរមកផ្លូវត្រូវចូលទៅកាន់វត្តចេតពុនហ្នឹងទៅកល់ព្រះរាមវិភាកទាំងពីរនាក់ហើយភរិយាហ្នឹងក៏ទូលព្រះអង្គរឿងហ្នឹងណាអន់ចិត្តតែប្តីបានបាយមួយចប់អត់យកចិត្តទុកដាក់នឹងខ្លួនឯងហ្នឹងឯងទូលព្រះអង្គអញ្ចឹងណាហើយបានព្រះតាមានពភៈព្រះអង្គទ្រង់ណាជួយជាស្មារតីទាំងឲ្យពីរអ្នកនឹងឯងបានសម្រេចសោតាបត្តិផលព្រះអង្គត្រាស់ថាណាប្តីមិនយកចិត្តទុកដាក់មែនប៉ុន្តែពីជាតិមុនណាអាស្រ័យបណ្ឌិតបានធ្វើឲ្យប្តីនឹងឯងផ្ដាល់នៅភាពជាធំឲ្យដល់ឧបាសិកានឹងហើយបានព្រះអង្គសម្ដែងទៅជាដកក្នុងរឿងរ៉ាវព្រះអង្គនឹងជាអាមាត្យរបស់ព្រះរាជាហើយប្តីនឹងពីមុនជាព្រះរាជាមិនមែនលមាក់លមោមទេក្នុងដែនកាសីហើយមានរឿងអីប្របីតាប្របបបងណាដោយថាមិនទុកចិត្តកូននឹងបបបងទៅក្នុងព្រៃទៅហើយមហេសីនេះឧបាសិកានេះដែលអន់ចិត្តហ្នឹងពីមុនហ្នឹងជាមហេសីចឹងណាសុកចិត្តទៅតាមប្តីក្នុងព្រៃបំរើប្តីសពគ្រប់អីទាំងអស់ដល់តែពេលព្រះរាជាប្របីដាសោយបទីវង្គត់ព្រះរាជាបុត្រហ្នឹងក៏មកទទួលរាជសម្បត្តិដល់ទៅបានរាជសម្បត្តិភ្លេចប្រពន្ធណាភ្លេចមហេសីហ្នឹងឯងអត់យកចិត្តទុកដាក់ដល់ទៅអាមាត្យពពរិស័ទនឹងសួរព្រះអគ្គមហេសីម្ដែឃើញមានវត្ថុអីរបស់អីដើម្បីនឹងបានប្រើប្រាស់ឲ្យល្អអីអីចឹងណានឹងបានយកទៅបូជាគុណដល់ព្រះមេដាប្របីដាបង្កើតរបស់ព្រះនាងម្ចាស់នឹងអីចឹងទៅបានប្រាប់អាមាត្យនឹងបានស្អីបើព្រះរាជាអត់បានយកចិត្តទុកដាក់យើងផងនឹងណាស់ស្អីក៏មិនអោយស្អីក៏មិនអោយហើយមិនដែលទាំងសួរសົບទុកទៀតហ្នឹងហើយបានអាមាត្យពពរិស័ទហ្នឹងពេលដែលទៅកល់ព្រះរាជាហ្នឹងក៏បានធ្វើជាសួរមហេសីហ្នឹងរឿងតដែលហ្នឹងទៀតហើយមហេសីនេះគឺថាមានព្រះសវនីត្រង់អញ្ចឹងមកទាំងបានអាមាត្យពពរិស័ទហ្នឹងក៏បានដោះស្រាយក្នុងសេចក្តីហ្នឹងប៉ុណ្ណាដោះស្រាយនៅក្នុងសេចក្តីនឹងឯងប៉ុណ្ណាណាប៉ុណ្ណា
ក៏បានទូលព្រះមហេសីនៅក្នុងទីកន្លែងនឹងឯងគឺថាបុគ្គលក៏បីលះបង់នៅបុគ្គលដែលលះបង់ចោលខ្លួនមិនក៏បីធ្វើនៅសេចក្តីអាឡោះអាឡៃទេមិនក៏បីសមាគមសែកគប់ជាមួយនឹងបុគ្គលដែលមិនយកចិត្តទុកដាក់ជាមួយនឹងខ្លួនឡើយបាក់សីដែលដឹងថាដើមឈើនឹងអស់ផ្លែហើយត្រូវហើរទៅរកដើមឈើដទៃដែលមានផ្លែទៅព្រោះលោកសន្និវេសនេះធំទលាយណាស់ហើយក៏បានរំលឹកអំពីគុណរបស់ព្រះមហេសីនឹងដែលមានឧបការៈដ៏ច្រើនដែលទៅនៅក្នុងព្រៃជួយរកផ្លែឈើមើមឈើបំរើប្រស្វាមីសពគ្រប់ធំធេងទៅដល់ទៅព្រះរាជានឹងមិនបានយកប្រតិទុកដាក់នឹងសូមឲ្យព្រះនាងនឹងលះបង់ទៅកុំអាឡោះអាឡៃកុំសមាគមជាមួយនឹងបុគ្គលដែលមិនយកចិត្តទុកដាក់នឹងខ្លួនអញ្ចឹងរៀបរាប់រៀបរាប់ទៅស្រាប់តែព្រះរាជានឹកឃើញហ្មងទាំងនឹកឃើញគុណរបស់ព្រះនាងហ្នឹងក៏បានតម្កល់ជាអគ្គមហេសីហើយនឹងអ្វីអ្វីដែលជាសម្បត្តិទ្រព្យផ្ដាច់មុខរបស់ព្រះមហេសីនឹងច្រើនចឹងទៅនឹងព្រះដមានវភៈព្រះអង្គទ្រង់ប្រកាសសម្ដែងរឿងរ៉ាវភិយាស្វាមីហ្នឹងអ្នកទាំងពីរហ្នឹងស្ដាប់រឿងរ៉ាវរបស់ខ្លួនពីដើមមិនធម្មតាទេជាព្រះរាជាជាអគ្គមហេសីហ្នឹងឯងមិនមកជាអ្នកកំសត់កំររដោយឥឡូវនេះទេដល់ចឹងទៅស្ដាប់អរិយសច្ចៈធัวទៅក៏បានតាំងនៅក្នុងសោតាបត្តផលទៅអានឹងជារឿងរ៉ាវទាំងតែយើងសិក្សាមកសេចក្តីនៃអាមាត្យពពុរិស័តដែលទូលដល់ព្រះរាជានឹងគឺថាមានរឿងមួយដែលលើកអំពីបាក់សីនឹងឯងដែលដឹងថាដើមឈើនឹងអត់ផ្លែក៏ត្រូវតែហើអញ្ចឹងហ្នឹងគឺវិបស្សនាទាំងដែលបានកំណត់ដឹងនៅឧបាទានខណ្ឌហ្នឹងគឺជាដើមឈើដែលអត់ផ្លែត្រូវតែហើចេញដោយអំណាចនៃមគ្គញាតនឹងឯងទៅកាន់ព្រះនិព្វានដែលដូចជាដើមឈើដែលមានផ្លែហ្នឹងហើយសោយនៅផ្លែឈើហ្នឹងអានឹងជាផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍ណាកណានឹងគឺដោយផ្លូវនៃសតិប្បដ្ឋាននឹងឯងចឹងដោយអំណាចនៃការស្ដាប់ព្រះធម៌គឺថាបានកំណត់ទៅលើឧបាទានខណ្ឌនឹងរឿងរ៉ាវជាមួយគ្នានឹងមនុស្សយើងអនុគ្រោះបានអធិស្ឋានបានបើថាព្រះរាជាបានប្រគល់ភាពជាធំឲ្យហើយអានឹងក៏បំពេញកិច្ចការនទីជាអគ្គមហេសីនឹងទៅទៀតទៅតែជាមួយនឹងបញ្ញខណ្ឌគឺអនុគ្រោះអត់បាននេះនឹងឯងគឺថាជាដើមឈើដែលអត់ផ្លែចឹងហ្មងហើយជាខ្មាំងជាសត្រូវសពគ្រប់ទាំងអស់ជាភារៈដែលត្រូវតែដាក់ចោះទៅរួចផុតចាក់ទុកចំពួងបានរួចផុតចាក់ជាតិជារាជាធិមរណៈនឹងជាមួយនឹងបញ្ញខណ្ឌនឹងគឺត្រូវតែដាក់ចោះត្រូវតែលះបង់ជាដាច់ខាតចឹងឯងទាំងសូមអនុមោទនាទាំងគណៈដោយក្តីជ្រះថ្លាខ្ញុំណាចូលរួមក្នុងពិធីបុណ្យប្រាក់បុជាពធទេសនា58មើលណាប្រមាណប្រាក់ដុល្លារ166ដុល្លារបាទហ្នឹងហើយអនេះពុទ្ធបរិស័ទជាម្ចាស់ដើមបុណ្យ120ដុល្លារញាតិមិត្តហ្នឹង52ហើយនឹង46ហ្នឹងហើយ98ហើយ98ហើយប្រាក់ដុល្លារឯនេះវាមាន44ទៀតអញ្ចឹងច្រើនណាស់ប្រាក់ដុល្លារហ្នឹងវាត្រូវឡើង166ណាហ្នឹងហើយ66អញ្ចឹងប្រាក់នេះបូកឯនៅនេះ
46នេះផ្សេងទៀតហ្នឹងហើយ46 52ហើយបាសិកាចាំលៀងស្មាមីព្រមទាំងបុត្រ50ដុល្លារទៀតប៉ុន្តែអញ្ចឹងគឺណាប្រាក់បុជាពធរទេសនាហ្នឹងវាណាមាន216ណា216ដុល្លារហើយប្រាក់ខ្មែរមានចំនួន98ណា980000ហ្នឹងហើយចិត្ត1លានហើយណាពុទ្ធបរិស័ទអ្នកដើមបុណ្យចៃបុណ្យឧបភូបុជាពធរ50ណា50នឹងទៀតហ្នឹងហើយអានេះ120ហើយយ៉ានេះ50ទៀតហ្នឹងហើយអានេះបច្ច័យ4ចៃ4ហ្នឹងហើយបច្ច័យ5ទៅហ្នឹងហើយចូលបន់ហ្នឹងគ្រប់5អញ្ចឹងគឺថាប្រាក់ដុល្លារហ្នឹងបាន50ទៀតវាត្រូវមិញនេះវាតែប្រមាណអានេះវា216ហើយថែម5ទៀត266ដុល្លារសរុបទៅ2លានណាហ្នឹងហើយទាំងដុល្លារទាំងខ្មែរហ្នឹង2លានជាងតិចហ្នឹងហើយដោយត្រីជ្រះថ្លាសូមឲ្យម្ចាស់បងចាត់ចែងក្នុងពិធីបន់ព្រឹកហ្នឹងទៅកូនចៅអីទាំងអស់ហ្នឹងឲ្យសបាយចុះប្រាក់2លានហ្នឹងណាធ្វើតែធ្វើឲ្យសបាយពេញចិត្តចុះដោយត្រីជ្រះថ្លាការសម្ដែងពធគាត់សំគួរនៅពេលវេលាត្រឹមតែប៉ុណ្្នេះឯងអេវ៉ា